Good morning, everyone. Today we are going to have a ceremony. It's the 7th day ceremony for our dad, and we're gonna go there very early. But before I go, I want to share with you the progress of the spinach. Look at that. Look at that. All grown. And we arrived, and today we will do the 7th day ceremony for Daddy. We just arrived to my brother's house. You can go through the garage if you want. Ông got her dessert. No. Oh, được cho mày đó banana. Right. Hi, Om. Good morning. Hi, good morning. How are you? Good. Hello. Good to see you. Ở trong phâu mau môn này. Chị đưa xuống. Rồi bác tập rồi bác. Rồi không con trao con. Hello. So sorry. Sram đây. Đi. I can do something. Sram đây. Sram đấy chưa chứ là bạch gì. Đi cha. Không phải xem. Mau di Santa Maria. Iya mah. Yeah. Iya mah yo cha bên đó. Còn đó mà mua dòng cha gì. Yeah. Mình là đòi tiền cha. Mình là mua cha cho mình. Mai thôi mà. Nè. Đi. Tao xuân. Em vô buồn một tụ miếu như cắt. This is built by Dan. Oh, this is the heavy one? Oh yeah. Yeah. Chào you. Nobody can take this one, right? It's too heavy. Chắc mà Miên kho này. Rồi. Bác. Wow. Chua, lá chua.
trai nó Chúc đâu Michigan. Chung đâu Michigan. Trai cũng cũng làm lòng cả trai cơ hội slow thì sẽ bài Ồ, này mình đang cần đồ nè. Chắc là nó nế cơ. Là nó kiếm. So let's see, we got all this. Đại bốc mà thả. Move the shoe, alright? Move the shoe. Để con muốn mà mình Ô tiệp thống nó đi sờ lạc. là Lạc. mà một lúc nó phải dịch tuần tiết phải Tiết à? mà lúc chết chết mà nó Mà đồ lâu muốn mau được không? Trong hoang á. Cái này thì bơ lon, còn mai là bơ lon. ô trời chân và phần nó phải dịch nó phải dịch mùi lòng Oh no, just only one so far. Ý, còn mau như mấy đấy. Chỉ đều xuống. sẽ tập màu Sợ đấy. Ý có tôm chơi mau giọt mai này. chà chuyện sọc máy không ô là sọc máy là đi bán là con đá giống cái ná nơi hội Lucy ô ô ta phở chuyện nó mang ngay vậy môi cái đi từ đi sponsor thì lỡ mà bạn bằng người ta là bao tay bán số nó màu gì mà trong đây là hàng pet bán pet là bạn bè anh là chậm bè nè màu đây sao cái chua chiên vô tới những con này đi qua mình dạng Ồ, bà. sống tháng năm mình á Bà, không có năm lên đi rồi. sống tháng đi ông ấy về cái ao tháng trước thì ao mình khai Bà. làm một Bà. ăn đi cà phê lại Bà. là ôm dạng Bà. Selain no, Bong pro. Ini apa? Apa ke? Bình sao mấy chờ lắm câu là ráng tha câu Việt câu ráng thôn chiêng à Berang tahu mana? Puh lagi pro. Apa nama buang no? mai đây, mau pesta. Mana sampai Mà mình đang nói là tình còn càng lại nó là những một thời điểm Cái gì mà đi tới tôi bon nuôi cái đây là bọn con trong chuột chung như cho nó bà biết trắng tập lên chuột chung như bọn con trắng là ní chuột cái ná nó là người ta làm buồn mình gọi dấu vào ram cái đai chữ rống là đi cái đai chữ rống cật đặt lại thì tài cái nào có từ lót từ cái ná đâu cũng có chữ rống trên cái kia cây hạt điên dùng vô đang chơi cao là như đá và một quạt lọt tới lính mà những tự động bài fly này thì lòng thật rồi thật bị lấy slap này người ta phê rồi phát không bị màu tay lên tay lên cô ngon nuôi mai như con xây cái ná nó lúc con xa chào cho con phi con xây con khai là ngày đi tông và bằng trong này là con xa con xa jadi jangan offline mau
Hello guys, welcome to my vlog. Okay, so basically there's these people, right? Say hello to my vlog. Yep. Okay, and then next we have Bong John right here. See, we're gonna scare him. Ready? I scared you. Haha. And then next we're gonna go to the next person. And then next we're gonna say hi to Gong Gong. Hello Gong Gong. Okay, and then next. Next. Okay, and then next we got the old people. Right? Where's my mama? Hello mama. Hello mama. Hello mama. Oh, thank you. Mama gave me free stuff. Oh no, it turned off. Oh, it's okay. Hello. And then, let's see. Wait, Mama, can I have one for Jijai? Mama, Ma, can I have one for Jijai? Jijai Savannah? Jijai Savannah. Okay, thank you. Like I got free things. Oh, excuse me. Good. Omni, haha. Okay, and then let me show you Jijai's. Jijai here. From Ma. Okay. Okay, and then next, let's see. Let's turn on the screen. Oh, ew. Okay, here you go. From Mama. So different. Didn't you feed me a chili and laughed at me? Nothing? Here, Jijai. It's from Mama. Oh, password? Yeah. And then it's Ollie, baby. Okay, I'm done. Where's my dog? Okay, goodbye. I'm done. I did it already. I'm bored. You should say something. I did. Ngày gì đập bay? Trong ngày gì đập bay? Trên việc phong văn được mà nè. Mà ngày này ngày chồng gọi mệt đấy, rồi dân có rô còn lại rô đây rô khli. Ở đây cho chúng ta cảm thấy con ngày của việc sạch sẽ chọn này con này. lại nó là Năng này, người tôi đã Rồi tan muôn màu vào. Kìa hỏi thôi nhé. Chia màu pin ấy, rồi tan muôn màu. Huh? 7.
ជាបឋមនេះគឺព្រះបង្គំខ្ញុំកណ្ដាលម្ចាស់ដែលសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគិរវៈសូមក្រាបថ្វាយបង្គំបងគ្រូវរធម្មោសម័យបានសឋានដែលជាព្រះអនុប្រធានរបស់សាខាពលិភាខាងត្បូងហើយសូមថ្វាយបង្គំចំពោះព្រះមហាថៃនិងព្រះអនុថៃដោយសេចក្តីរាប់អានក្នុងពធហើយសូមចម្រើនពរដល់ញាតិញោមទាំងអស់ជាពុទ្ធបរិស័ទដែលនៅក្នុងឱកាសពេលនេះនឹងបានប្រារព្ធនៅកម្មវិធីបុណ្យទក្កិណានុប្បទានគម្រប់ខួប7ថ្ងៃនៃការទទួលមរណភាពរបស់ញោមឧបាសកធម្មឌីធម្មដែលគាត់បានទទួលមរណភាពកាលពីថ្ងៃច័ន្ទទី21វេលាម៉ោង6:45នាទីចឹងហើយញាតិញោមទាំងអស់ជាពិសេសក្នុងនាមជាភរិយាគឺញោមបាសិកាជាម៉ៅព្រមទាំងញោមសុនសុខាដែលត្រូវជាប្អូនដែលត្រូវជាប្អូនថ្លៃរួមមួយលើដោយលោកឌីប៊ុននីព្រមទាំងលោកឌីប៊ុនណាព្រមទាំងលោកឌីប៊ុនណាព្រមទាំងលោកឌីប៊ុនថនរួមជាមួយនឹងភរិយាព្រមទាំងឌីសុខារីព្រមទាំងឌីម៉ូនីកាហើយរួមមួយលើដោយញោមញាតិទាំងអស់ហើយជាក្រុមញាតិទាំងអស់គ្នានឹងឯងបានបំពេញធ្វើនៅសង្ឃតាតក្កិណានុប្បទាននឹងជាហោហាយបងណាចាប់តាំងពីថ្ងៃអង្គារប្រារព្ធធ្វើនៅវត្តបទុមសវណ្ណរាមហើយរហូតទៅដល់ទីក្រុងផនឋានារហូតទៅដល់ទីក្រុងភូមិណាបងណាហើយវិលមកកាន់វត្តពោធិសវណ្ណរាមហើយរហូតទៅដល់ទីក្រុងឡុងបិចជាដើមបងណាត្រូវចំណាយពេលវេលាហ្នឹងអស់រយៈពេល6ថ្ងៃពីថ្ងៃម្សិលមិញអញ្ចឹងនៅថ្ងៃចុងក្រោយនេះគឺជាថ្ងៃគម្រប់ខួប7ថ្ងៃនៃការទទួលមរណភាពរបស់ញោមបាសកធម្មឌីកូនចៅទាំងអស់គ្នាបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទដើម្បីប្រារព្ធធ្វើនៅក្នុងគេអដ្ឋានរបស់បងឌីប៊ុនថនអញ្ចឹងណាបងណាអញ្ចឹងហើយមុននឹងធ្វើបទនមស្ការសមាទានសិលទូព្រះបង្គំខ្ញុំកណាម្ចាស់តំណាងឲ្យព្រះអង្គគ្រូព្រមទាំងព្រះមហាថៃនិងព្រះអនុថៃទាំងអស់សូមចម្រើនពរដល់ញាតិញោមទាំងអស់ដើម្បីនឹងបែបភ័ក្រងាកទៅខាងព្រះពុទ្ធជាម្ចាស់ដើម្បីនឹងធ្វើបទនមស្ការសមាទាននៅនិច្ចសិលព្រមទាំងធ្វើពិធីដាក់បាតក៏ណាដាក់បាតបន្តមកទៀតនឹងវេនៅចង្ហាន់ប្រគេនដល់ព្រះគុំម្ដាយសង្ឃនិងរតនីព្រះអង្គគ្រូសម្ដែងនៅសត្តបករណអភិធម្មក្តីចម្រើននៅព្រះបរិត្តក្តីនឹងធ្វើពិធីបង្សុកូលក្តីនឹងបានប្រព្រឹត្តទៅនៅពេលបន្តិចទៀតនេះចឹងហើយសូមញាតិញោមទាំងអស់បង្អោនចិត្តក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធរូបចំនួន3ដងសូមអនុមោទនាសូមញាតិញោមពោលតាំងចិត្តទាំងអស់គ្នាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมพุทธัสสะริกริยาថ្វាយបង្គំនៃខ្ញុំព្រះករុណាមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយេចពុទ្ធាអតីតាចយេចពុទ្ធាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្ទាមិសាភៈទាអិតិបិសោអង្ភៈកវិអរហង្គ
ยะเมโนสานังกุณโทภะคะเวียเตตังอะระหะติกุณสังยันตังพุทธังเสรสานะเมียยังอิเมให้สากาเรให้อภิโปจเยมิเยจะธรรมเมียอตัยตาจะเยจะธรรมเมียไปจปันนาจะเยธรรมเมียอาหังวันเตียมิสาพะเตียสวาคาตองพระเกวะตังให้เกาอากาลิเกาเอให้ปาเสเกาเอาปัญญิเกาปาจัตตังเวติตาโปเวญโยให้สวาคาตาปิกุณสังยตังธรรมแมงเสรสานะเมียมิตัญจะธรรมแมงอิเมให้อภิโปจะเยมิเยจะสังเคียอาตัยตาจะเยจะสังเคียอนาคตานาจะเยสังเคียอาหังวันเตียมิสาพะเตียสุปเดปันโนพระเกวะตาสาวกสังอุจุปเดปันโนพระเกวะตาสาวกสังโฆเยียปเดปันโนพระเกวะตาสาวกสังโฆสัมมัยพระเกวะตาสาวกสังโฆยติตังจัตตาริปริสายุเกียนิอัตถปริสัพพเกเลียเอสัพพะเกวะตาโออาหุไนยาวปาหุไนยาวเตียเขไนยาวอัญจลิการะไนยาวอนันตารังปัญญาเขตังเตตังสปะเดปันนาปิกุณสังยตังสังเขียงเสรสานะเมียมิตัญจะสังเขียงให้อภิโกจะเยมิวันเตียมิเจตยังสาเปียงสาปทานเลสปะตะเทตังสาเรียมโกทังโกทารัตกะกะลังสาเตียยมสมถวายบังคมปวประรามมาใจได้พร้อมเตียงประสารีรักเทียดในเปรียปนโพธิปรังได้กุนังได้ลมอ่อนลมอ่านจับบริสันเลือกำบังอันเจียลีนังเปรียพุทธะรูปดำนางอังพระโมนีนาเนียเนียนุเตียงอดดาวเดชในคนพระเมียนวันประสาผัวตายตายสารมโลหรมดอกตรงไปอันตรายยอมแอนทรงเพื่อจะตรงทองเตียงลายสันเตอเกิดเจนชายสมัยคล้ายมาเกียมันทรงตรันพระอะไรยะไม่ไตรทลายเวสันให้พอเป็นสมโดยจันตราธนาห้องไอเจวะมาจันตะเนมาสนายยังเนมาสมานารัตนาตยังยังวิโกลังอาลาทางตาสาโนเพียเวนหะตันตะรายยาวพยมสมนมาสกาเลือกคาถาออนเสรใสบังกมกลลงไตรโลกาสมบันกองโกสาวไอบันดอเยกยมนาเปล่งโพสมาธิเรียดโจสาสมดูเลียสมอาอิมคนเตียงลายเอาเจียเจนจ่าชายไกรอันไรกมใบเมียนดอยกำลังอาโนเพียป
ជាប្រធានកងបនរិស័យមានសម្បត្តិសានអ្នកមាសកាត្រៃរតនាប្រសើរពួរសូមអានិសង្ឃដាក់ដល់ឋានដល់ពាបច្ចៈកិច្ចនមស្ការដោយសង្ខេបបែបខ្លីទៅប៉ុណ្ណេះសូមញាតិញោមទាំងអស់ណាបែបភក្ត្រងាកមកខំព្រះសង្ឃជាម្ចាស់ដើម្បីរតនីសូមនៅនិច្ចសិលអំពីសំណាក់ព្រះអង្គគ្រូដូចតទៅសូមអនុមោទនីឱកាសមៈយ៉ាងផន្តេវេសង្ឃរខណ្ឌថាយៈតេសារៈនេនសហបញ្ចសីលានិយាចាមៈទុតិយំបេមៈយ៉ាងផន្តេវេសង្ឃរខណ្ឌថាយៈតេសារៈនេនសហបញ្ចសីលានិយាចាមៈតតិយំបេមៈយ៉ាងផន្តេវេសង្ឃរខណ្ឌថាយៈតេសារៈនេនសហបញ្ចសីលានិយាចាមៈអនុកហង្កតវាសីលង្ទេខនោផន្តេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกิจฉามิพุทธังสรณังกิจฉามิธัมมังสรณังกิจฉามิธัมมังสรณังกิจฉามิสังฆังสรณังกิจฉามิสังฆังสรณังกิจฉามิตุติยัมปิพุทธังสรณังกิจฉามิตุติยัมปิพุทธังสรณังกิจฉามิตุติยัมปิธัมมังสรณังกิจฉามิตุติยัมปิธัมมังสรณังกิจฉามิตุติยัมปิสังฆังสรณังกิจฉามิตุติยัมปิสังฆังสรณังกิจฉามิตติยัมปิพุทธังสรณังกิจฉามิตติยัมปิพุทธังสรณังกิจฉามิตติยัมปิธัมมังสรณังกิจฉามิตติยัมปิธัมมังสรณังกิจฉามิตติยัมปิสังฆังสรณังกิจฉามิตติยัมปิสังฆังสรณังกิจฉามิติสรณะเกมะนังปริปุณังปานาติปาตาเวรมณีสิกขาปะทังสมาธิยมิปานาติปาตาเวรมณีสิกขาปะทังสมาธิยมิอัตตนิติเนียวเวรมณีสิกขาปะทังสมาธิยมิอัตตนิติเนียวเวรมณีสิกขาปะทังสมาธิยมิกาเมสุมิจฉาจาราเวรมณีสิกขาปะทังสมาธิยมิกาเมสุมิจฉาจาราเวรมณีสิกขาปะทังสมาธิยมิ
มุสาวิติเวรมณีสิกขาปะทังสมาธิยมิมุสาวิติเวรมณีสิกขาปะทังสมาธิยมิสุราเมรยะมัจจปมาทฐานาเวรมณีสิกขาปะทังสมาธิยมิอิมานิปัญจสิกขาปะทิเยนิสาทุกังกัตวาปมาตินันนิจักกังสมาระเขตเปียงสิเลนะสุขตังยันเตสิเลนะโภคสัมปติเยสิเลนะนิพุตังยันเตตัสมาสิลังวิจารเทยิ Good morning, everyone. Before the monk do the blessing, I would like to invite you all. Hello, attention please. It is very important to cultivate inner peace. It's not gonna take too long for the Buddhist dedicated chanting. So I'd like to invite you all take a few minutes in silence, and also would like to invite everyone, all faiths, all hearts, cultivate peacefulness, especially members of the families, children, grandchildren, cousins, relatives, and good friends who have come here gathering for the dedication memorial ceremony to your beloved ones, Grandpa D. Tim. It is important, to show our prayers, Buddhist and non-Buddhist, but we have a good heart to show our sympathy, to express our condolences, because we are human beings. So now I would like to invite you all, generate your loving kindness and your compassion towards him. 1 minute in practicing inner peace, it is more beneficial and more important than to spend an hours of stressful thoughts, especially at this moment. The family members and all good friends can meditate, recall, express gratitude towards him as a family members, father, grandfather, or cousins, relatives, to show your love, your compassion as a human being. We have spent many minutes, many hours, for doing many things. Then now focus on cultivating inner peace, especially at this moment. We shall left behind all any activities and develop mental developments to cultivate prayers, especially you are busy in daily life. When in this difficult time, we shall all
bring together all hearts, bring together to prayers for him. As we know, he was a remarkable, a wonderful person. He have not performed his duty as a beloved husband, father, grandfather, or cousins, or good friend. He have done many good deeds throughout his whole life. I myself, as a head monk at the Buduma Monastery, also well known as Wat Fontana, since I have known him when I resided at the Buduma Monastery. He and his beloved wife, Upasika Jimao, and all of his good friends, when he could drive. He have an opportunity to help many of us as a Buddhist community, and take an opportunity to cultivate, to do charity, to help here and there and back in motherland. Many people have benefit for his good deeds. This to share a few of his wholesomeness that he has gone well, even though he was reborn again as a human being. He was reborn again in the realms that exist in a human being, reborn as a human being, or in a heavenly place. Okay. So thank you all for your attention, and have many people have come here, not just relatives, close families, good friends who have come to support the family. So on behalf of monastic community, venerable monks are present here to conducting memorial ceremony for the 7 days. ដែលជាសិរិភរិយាដល់ដំរបស់ព្រះបាទសកឌីថិនជាគូជីវិតព្រោះបានសាងសន្សំនៅបុណ្យកុសលទាំងឡាយតាមដោយរួមសុខរួមទុក្ខជាមួយគ្នាជាគូស្វាមីភរិយារហូតដល់ជាង60ឆ្នាំមែនទេញោមនេះជាសក្ខីភាពសឲ្យឃើញកុលបុត្រកុលធីតាដែលបានទំនុកបំរុងដែលបានផ្ដល់នៃជីវិតហើយបានទំនុកបំរុងថែរក្សាដោយសេចក្តីស្រឡាញ់បុត្រធីតាកូនចៅទាំងអស់ថែរក្សាចិញ្ចឹមកូនចៅកូននិងចៅចិញ្ចឹមកូនរត់ថែរក្សាមើលការខុសត្រូវកូនចៅទៀតនេះជាទីគោរពដោយចិត្តស្រឡាញ់ហើយបានឃើញនៅទង្វើដ៏ប្រពៃពីសំណាក់កុលបុត្រកុលធីតាជាពិសេសនៅពេលដែលគាត់បានត្រុតត្រោមដោយជារាជាធិហើយកូនចៅក៏បានយកចិត្តទុកដាក់បំពេញមុខទីរបស់ខ្លួនដោយសេចក្តីគោរពស្រឡាញ់ជាគំរូដ៏ល្អដល់កុលបុត្រកុលធីតាពលគឺកូនចៅរបស់ញោមទៀតហើយបានឃើញនៅចៅទាំងឡាយដល់នៅការគោរពរាប់អានគ្នានៅពេលមានមរណទុក្ខហើយពេលដែលមានសេចក្តីសុខដែលចម្រើនក៏ត្រេកអររីករាយអបអរសាទរជាមួយគ្នានេះហើយជាសិលធម៌របស់សង្គមមនុស្សជាតិយើងដែលដើរតាមអានពុទ្ធសាសនានិងកល្យាណមិត្តទាំងអស់ដែលជាមិត្តរបស់ញោមផ្ទាល់មិត្តក្នុងសាលារៀនមិត្តក្នុងការប្រកបការងារទាំងឡាយក៏ជាកល្យាណមិត្តនឹងគ្នាផ្ដល់នឹងកម្លាំងចិត្តនៅពេលខណៈនេះសូមញោមផ្ដល់កិត្តិយសដល់ក្រុមគ្រួសារដោយរក្សានៅភាពស្ងប់ស្ងៀមស្ដាប់នៅព្រះធម៌ដែលប្រសងនៅសុសាជាដែលជាមានជាលំដាប់ដូចតទៅព្រោះសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโต
ธรรมังสรณังเก เกชามิสังฆังสารนังเกชามิตุเตยัมเปปนเทงสารนังเกชามิตุเตยัม ธรรมังสรณังเกชา มิตุเตยัมมิสังฆังสารนังเกชามิตเตยัมเปปนเทงสารนังเกชามิตเตยัมเปธรรมังสารนังเกชามิตเตยัม สังฆังสร ตนังแกชามิกรณัยยมันตะกุสเลนยันตังสันตังปะเตงอภิสมัยจะสัพพะอุจุจะสุจุจะสุวจาม สมโตอนัตเมีย นิสันโตสกาจะสุเพราจะปะกายเจ้าจะสโลกวันติสันตันตริยาจะนิปะกาจะปะแกมโคโกเลโสอนันุเกนโตนะจะคนตัง มาจเรก เกณจะเยนเวญโยปะเรอุปวัตยงสุเกนาวิเกมินาหันตุสัพเพสัตตาภวันตุสเกตาตาเยเกจิปานาภูมิ ตัสสาเวีย ทาวิริยเวียอนาวเสสาติเกียวเวียเยมันตาเวียไมชิมิราสกานุกตุลาเตนตาเวียเยจาเตนตาเย ตุเรวสัน เตวิตุเรภูตาเวียสัมภเวสัยเวียสัมเปสันตาภวันตุสเกตาตานะปะเราปะรังนิโกเปม เนียธรรมัญเยตักกะ อิจินังเกญยุกิยราสนาปะเดกสัญญานัญญมัญญาสตุกเมจยเมียตายตานิยังปดตังอายุสัง เอกปอดกมโลเร เทวัมมิสาภพุเตสุเมียนสัมภิวเยอปริมาณังเมตัญจะสัพพโลกัสมังเมียนสัมภิวเยอปริมาณัง ทังอัตโต จเตริยัญจะสัมภิยตังอเวรังอสปาตังเตตัญจรังนิสันนาวิสยานาวิเยวตาสวิกตมันโตเอตังสตัง ทัตไทยพรหม อเมตังวิรังอิตเมียหุตตัญจอนุปกรรมสัย เวียเต สเนนะสัมปันโนกาเมสุวินัยเกตังนิเจตุกัปปสยังปุณเรไตเตตุกัปปันตาเจเนโตคาม ยาปัตตาเจเน พเยสาวกาปันตาเจเนสาวกาหันตุสัพเพเปปานิโนอาสมជំរាបជើញម្ចាស់ផ្ដាំទៀនប្រធានផ្ដាំបុណ្យបណ្ណាផ្ដាំដោយបាសិកាជាម៉ៅសូមអញ្ជើញរាប់បាតដាក់បាតហើយនឹងអស់លោកអ្នកសាជនកល្យាណមិត្តទាំងអស់ព្រោះប្រសងនៅសុខសាជា tôi vừa chán mới đọc lại này là tức cao ธรรมเมียเพียวเนียยปาตาเพียธรรมเมีย cho biết cả đà เจ lên สเนนะเพียวเนีย ตับเหตุกาธรรมเมียทิยปะหาตาไตเหตุกาธรรมเมียเนวะเตสเนนะนะเพียวเนียปะหาตาปะเหตุกาธรรมเมียอาเจยเกียมิโนธรรมเมียปัจเจยเกียมิโนธรรมเมียเนวิเจยเกียมิโนเนปัจเจยเกียมิโนเมียเสกาธรรมเมียเสกาธรรมเมียเนวเสกาเนียเสกาธรรมเมียปรัตตามมหากตาธรรมเมียอาปมานาธรรมเมียปรัตตารัมมนาธรรมเมียเมียอากตาปมานารัมมนาธรรมเมียหินา
เทียงธรรมเมียอาชาตปาเทียรัมมนาธรรมเมียกนิเตตนาการปฏิเกียธรรมเมียธรรมเมียอนิเตสนะยะวันโตเตโสมะนุโมทนีโสมะนุโมทนีโสมะนุโมทนีก็ทรงเจิญรักษาแนวเพียบสงบเพียงไปก่อนนะ Attention please calm down ขณะนี้สติญาณโยมกำลังรับบาตรนักบาตรกันนะต่อปีรับบาตรนักบาตรที่เราให้ต่อซ่องนำนักน้องที่ทำนักตียุนักน้องเลยทายในประกาศข้อกาห้าเป็นเราประซ่องตัวมอกในรัตนีมนประซ่องแสดงกรรมอีกห้าคณะบางอาวาสยังการสีบอลประธานเอาลูกเนี่ยสาวเจอเจอมาปีเจ็ดง่ายการเนี่ยการนี้ตัวนักร้องมีวรแก้วนอกประกาศนักเลยผู้จัดทัวร์ระบบอันสมบูรณ์จะมีสองต้นในประซ่องดังเลือกโยกนอกแสดงแรงกระฉะนั้นที่ทำมาเตี้ยมเด็กชายโยมออกนี้ตรงตั้งจัดได้ดังตรงดักซ่าดักพีบสนับสนุนพร้อมกันนะจนคนใหญ่คนนี้การเต้ก็จนเป็นการโตต่อไปจนตัวในมาตรโกนได้เป็นจังโอนในวิสมาร์อธิบายปรับสติญาณโยมกับบริษัทนะบนการใกล้โอนเป็นจังโอนสักขณะหนึ่งต่อเลยสำหรับในธรรมะตีมคณะการใกล้เป็นเราเรียกว่าเลยปอดหาประเด็นเราซ่องยืนตีนสับสายในบทท่อในสติญาณโยมกับบริษัทเซลตาได้สร้างพิธีแซมซังยุคในการลุยการเต้กูนะสมัครเจสไลโดเป็นงานเปิดส่งหนึ่งส่งจำนวนโปรบาอาจารย์ดาตีนเกียรติดำบอลบนะบาโยมเรียนจังหันเกณฑ์ประสองก็กูแต่จัดใจเลือกบอกกับเฮาเต้ก่อนเอาเกเลือกบอกเราดับใบเกเดี๋ยวเราบาดจับเขาเยอะหนุ่มก็ไม่เจ๊ให้เยอะดับบาตามมาก่อนให้หนึ่งยกสลับบักให้ปลอมแปลงเตยเตี้ยนเครื่องปลอมจุดดาวนั้นดับใบดับจุดพวงนกแพะประกบได้สร้างดับใบเพื่อพิธีเวจังหันท้องปลอมแปลงเวเตยเตี้ยนพอคนนะแต่ชันในน้องบอลจังก่อนตำนานนะก้นก่อนตำนานก่อนจำแต่ชันเลยทางตอกมาก่อนให้สมาธิบานกาปีเอาครูดับใบบ้านดับน้องจีcha của nó đòi xa đầu tiên ní dương ở miền lộ cha hai cò lộ cha cột cha hai cột ba cột một bàn trường màu trong hai mà thêm nó co trùng nua lộ cha hai nhận dụng này ban đặt bàn nó co nhận dụng đại liền cột một tay tới qua đòi xa về lý máu nó co chất đọc môi thì làm tầng 2 còn nó đọc môi thì là 2 còn cho kê về ly nó có nơi play đa có tầng ron về tầng 2 hai lần mình luôn phải xong tầng đây nơi được thao bây được tha bằng tay tiền nó có kia là màu tràn đai còn nó chân sông nhiệt nhôm đây bàn đạ ba còn xong hỏi xong ở bàn là rô ron bằng tách còn là rô ron bằng tách tầm bay là nghề xua còn nó vừa cầm thi ở Phật tưเอาล้วนก็น่าประสันเจียเป็นการยึดย้ายยังมันอาจโดยเตอร์บานละอเต้ก็เอายังกระดาษมาเทียบก็ส้มโจรวมสมัยในสมานตกในสมัยตกดอกเกลียนตรังระยะไกลแรงจุนปวดเบาโยมบาสกาเจียมาเจียปลอมเตียงโยมเส้นสักห้าได้ไปเจียอ้อมเกิดออกไกลรวมบนเลอเตยลกดีบนนี้ปลอมแจงลกดีบนหน้าปลอมแจงลกดีบนหน้าปลอมแจงลกดีบนท้องปลอมแจงดีจัสวีปลอมแจงสุเพียรีหอยนางดีโมนิกาปลอมแจงครัวซาตอนนั้นจุดเซฟครัวซาแผ่เยี่ยโกนเจ้าบัตราบัตรเจ้าครองเจ้าไตรต่างในครัวซาโยมบาสกาเจียงไง
ដោយសារលោកបាសក់ឌីថឹមឌីដែលគាត់បានទទួលមរណភាពកាលពីថ្ងៃច័ន្ទកន្លងទៅគាត់ណាបានបន្សល់នៅភាពស្រងេះស្រងោចផ្លូវផ្សារនិងការសោកស្ដាយយ៉ាងខ្លាំងយ៉ាងខ្លាំងក៏ដោយការទទួលបានដំណឹងថាការបាត់បង់សពជាពិសេសគឺញោមបាសក់ធម្មឌីនេះធ្វើឲ្យកូនចៅទាំងអស់គ្នាមានសេចក្តីស្ដាយសំណោះព្រោះគាត់គឺជាបុគ្គលមួយដ៏អស្ចារ្យដែលជាសាសនុបឋមដ៏ល្អជាលោកឧត្តមជាប្តីដ៏ល្អជាគំរូសម្រាប់មនុស្សម្នាទូទៅដោយគាត់ជាមនុស្សមួយដែលស្រឡាញ់រាប់អានជាពិសេសនៅក្នុងការជួយទំនុកបំរុងទាំងពីនៅទីនេះក្តីជាពិសេសគឺវត្តបន្ទនាគឺថាញោមបានធ្វើជាប្រខិនជាហោហែផងណាមិនត្រឹមតែប៉ុណ្ណោះគាត់ក៏បានជួយបរិច្ចាគនៅទ្រព្យធនធានក៏ណាជួយទៅខាងស្រុកខ្មែរតាមដឹងឮមកញោមថានៅគម្រប់ខួប7ថ្ងៃកាលម្សិលមិញនេះគាត់បានចាត់ចែងតេយ្យទានក៏ណានៅខាងស្រុកថ្មគោលនោះគឺមានការតែបានការចែកនៅសិភៅព្រមទាំងសកលបកមានបិទជាដើមព្រមទាំងបច្ច័យលោកៈជាដើមហ្នឹងដល់ក្មេងសិស្សសានុសិស្សហ្នឹងមានចំនួនរាប់រយនាក់ដែលក្នុងម្នាក់ទទួលបានថវិកានោះ 5,000 រៀលអំពីសំណាក់ក្រមការឧបត្ថម្ភរបស់ញោមបាសិកាជាម៉ៅក៏ណាដែលត្រូវជាក្រុមគ្រួសាររបស់ញោមបាសក់ឌីថឹមឌីហើយកូនចៅទាំងអស់គ្នាក៏មានការស្រស់ស្រួលគ្នាច្រើនក៏ណាដោយឃើញមនុស្សងាយច្រើនអញ្ចឹងហើយញាតិញោមហ្នឹងក៏មានសម្លេងហ្នឹងក៏ខ្លាំងដែរក៏ណាសូមរក្សាសម្ងាត់ក៏ដោយយើងនឹងចាត់ចែងកម្មវិធីជាបន្តទៅទៀតអញ្ចឹងហើយសូមបងប្រុសបងស្រីណាក្រោយពីបានដាក់បាតហើយសូមជួយណាបងបណ្ណាព្រមទាំងបងបណ្នេះបងបន្ថនដើម្បីសម្រួលយកបច្ច័យនេះដាក់ចូលក្នុងស្រោមសម្បត្តិក៏ណាហើយប្រកបាតក៏ណាឲ្យដាក់បច្ច័យនៅលើស្រោមបាតក៏ណាសូមជួយក៏ណាដោយលឿនបន្តិចព្រោះពេលវេលាហ្នឹងខ្លីណាស់ទៅហើយក៏ម៉ោង 11:20 នាទីទៅហើយក៏តម្រង់វេចង្ហាន់ដល់ម៉ោងកំងក៏ណាចឹងសូមជួយណាបងប្រុសយើងមានកម្លាំងក៏ណាជួយឲ្យបងក៏ស្ទាត់ជំនាញដែរក៏ដោយយើងបានធ្វើកិច្ចការងារនេះចំនួន 7 ថ្ងៃហើយក៏តាមវត្តអារាមនឹងឯងក៏ចាំឲ្យសមាធិក៏មានសេចក្តីតបសរសើរយ៉ាងក្រៃលែងក្រោមការបង្ហាត់បង្រៀនរបស់ញោមឌីថឹមទោះបីជាគាត់បានទទួលមរណភាពទៅក៏ពិតមែនរូបបញ្ជារតិមាចាណាងនាមកោតមង្ជារតិរូបរាងកាយរបស់ញោមក៏បានបែកគ្នាទៅប៉ុន្តែគិតនាមនិងកេរ្តិ៍ឈ្មោះរបស់ញោមបានដាក់នៅក្នុងចិត្តរបស់កូនចៅពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាដែលកូនចៅទាំងអស់គ្នាមិនអាចបំភ្លេចនៅគុណសក្ការៈគុណរបស់លោកអ្នកដែលមានគុណបានហើយកូនចៅទាំងអស់គ្នាតែមានការស្គាល់ខ្វាយចាត់ចែងចង្ហាន់តេយ្យទានបានបំពេញផតតាមវត្តអារាមនានាចំនួន 7 វត្តចំនួន 6 វត្តហើយបូកនឹងក្នុងថ្ងៃនេះផងដែរគឺគម្រប់ថ្ងៃទី 7 នៃការទទួលមរណភាពរបស់ញោមបាសក់ធម្មឌីអញ្ចឹងហើយតាំងនាមឲ្យព្រះសង្ឃព្រមទាំងញាតិញោមទាំងអស់គ្នាជាពិសេសព្រះសង្ឃទាំង6ព្រះអង្គមានវត្តវត្តសវណ្ណារាមហើយវត្តបន្ទនាព្រមទាំងទូលព្រះបង្គំខ្ញុំកណាម្ចាស់និមន្តមកពីវត្តម៉ែសាមគ្គីរាំងសីដែលកាត់នៅទីក្រុងកមោណានេះអ្នកទាំង6ព្រះអង្គនេះក៏សូមសម្ដែងនៅសមានតុនិងសេចក្តីសុខដ៏ព្រាមក្រំដ៏យ៉ាងក្រៃលែងជូនចំពោះដល់ញោមបាសិកាជាម៉ៅព្រមទាំងបុត្រាបុត្រីដល់ចៅប្រុសចៅស្រីទាំងអស់នៃការបាត់បង់របស់ញោមបាសក់ឌីថឹមនៅក្នុងឱកាសពេលនេះហើយចឹងហើយក៏ជាបន្តទៅទៀតនេះសូមបងសូមបាក់ត្រប់បានណាបងណាដើម្បីលើកតុហ្នឹងរំកិលចេញក៏ដើម្បីនឹងរៀបចំដាក់បាតដើម្បីនឹងវេចង្ហាន់ក៏ណាវេចង្ហាន់ទៅទៀតដល់ព្រះសង្ឃក៏សូមជួយឲ្យបងជួយលើកស្លាកដកក៏ណាស្លាកដកហ្នឹងលើកមកខាងក្រោមទៅក៏លើកស្លាកដកមកខាងក្រោមជុំគ្នាតែម្ដងក៏ណាសូមអរគុណហើយសូមញាតិញោមទាំងអស់ហ្នឹងសូមមេត្តារក្សានៅភាពស្ងៀមស្ងាត់បន្តិចក៏ណាដោយគ្នាយើងច្រើនក៏ណាគ្នាយើងច្រើនអញ្ចឹងហើយសម្លេងហ្នឹងក៏មានការអ៊ូអរច្រើនក៏ណាដើម្បីរក្សាសម្ងាត់ក៏ណាដើម្បីទទួលយកនៅបុណ្យកុសលដែលកូនចៅទាំងអស់គ្នាខំលះបង់នៅពេលវេលាលះបង់នៅទ្រព្យធនធានបើយកបាត់ចេញឲ្យលើកតុកនេះចេញបើលើកតុកទៅក្រៅហ្នឹងណា
là lực tập trên vào lực tập trên là đặt an hay xong rộng chơi nè xong rộng chơi là con trai đang cùng phơi nè con trai đang cùng phơi nè nó cứ miên là lục con là đi bồn đi bồn na con trai con đi bồn na con trai đi bồn na con nó xong rộng chơi cho một thằng mốc bờ sông con nó thằng mốc bờ sông làm bay phơi bị thi về là về chẳng hạn của kem đo bờ sông là sòng khăn lá phò làการได้ยืนคุยบนกับรถครูประจำปีไทยนี่มีในทางกับรถมือไอ้รถคูนั่นคือการเวอร์จมบนนะกับรถไทยตั้งแต่ก่อนสลับกับรถบอลเซนี่คือกับรถคูบนนะกับรถคูแบบเปิดไทยจังกาโจกับเกณฑ์กาเวแต่ตีเตียนนั้นสำคัญนะพ่อตัวยืนโจกับเกณฑ์ใบปอบนนะยืนเปลยกับรถเตียนแล้วก็ยืนแล้วก็สลับดอกเดียวสลับดอกเยอะมากเลยอันนั้นก็ là chân chặt xong rồi chặt và nó chạy vô bà sọ và xa chia mai của nó xong rồi cho chạy của nó đập bay nên can đây tùy tiên của nó can đây tùy tiên rồi khi nào và xong rồi bây giờ chia máy con anh tôi bán rồi còn chút là đặt đây là thằng nó có đặt đây là thằng rồi là xong mô tờ ni tam chất còn ao chất còn á còn bay về chẳng hạn một tiền bao và xong trong trang tây tiên là thạ bò ca và chay lôi cạ thạ vi ca sinh là xong dương trăm xong tập học đi luôn á nhạc mô ta sa thu tao a ra ha tao samma sambuddha sa nhạc môn Arahatao Samma Sambuddhassa Namo Tassa Bhagavato Arahatao Sambuddhassa Sangho Visatto Varatya Khenayao Santan Triyo Sappyamola Pahainao Hãy subscribe cho kênh Ghiền Mì Gõ để không bỏ con prasa trong tiếng chào pro nâng chào sray và con vô một ba sự ca chia mau chiaประกอบដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌ហើយយើងខ្ញុំព្រះករុណាទាំងឡាយសូមវេនៅសង្ឃផតនេះព្រមទាំងបរិខា មានគ្រឿងបឡងព្រមទាំងស្លាដកជាដើមនេះវាប្រកេនចំពោះព្រះសង្ឃសូមព្រះសង្ឃមេត្តាទទួលយកនៅសង្ឃផតនេះដើម្បីឧទ្ទិសកុសលជូនចំពោះដល់វិញ្ញាណក្ខន្ធលោកឧបាសកឌីធម្មឌីសូមលោកឧបាសកចូលសម្គាល់នៅសង្ឃផតនេះថាទុកដូចជារបស់នៃខ្លួន
ដែលបានធ្វើហើយដោយដៃខ្លួនឯងលោកអនុមោទនារួចហើយសូមឲ្យបានរួចរំដោះចាតុកតោនិងកម្មពីវរិយទាំងពួងទាំងសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដោយសំគួរទៅតាមសេចក្តីប្រាថ្នារបស់ញោមឧបាសកលីធំនោះចោដោយអំណាចផល្លានិសង្ឃជាកូនជាចៅជាញាតិពងផៅឧទ្ទិសជូនទៅមិនដាច់និយមអស់រយៈ2ដងផងអស់រយៈ3ដងផងសពសាធុការអនុមោទនាបុណ្យចឹងសូមប្រគេនទៅណាប្រគេនដោយចិត្តប្រគេនដោយកាយទៅCouldn't help myself, sorry. You guys, it was a nice family picture, man. Hope you don't mind. I was gonna do a screen capture, but it's good. It's good that you're here. អនុមោទនីយាមរូបាំអនិច្ចាវតសង្ខារាវបាទេវយធម្មនិមោអមបញ្ញនិរញ្ញខណ្ឌទេសង្ឃោបមោសខាយាមរូបាំអនិច្ចាវតសង្ខារាបញ្ញអន្តរានិរញ្ញខណ្ឌទេសង្ឃោបមោសខាយាមរូបាំចាវតសង្ខារាបាទេវយធម្មនិមោនិរញ្ញខណ្ឌទេសង្ឃោបមោសខាពុំតទៅនិពន្ធពុទ្ធលោកពុទ្ធចាស់អូបបណ្ណៈគណៈសម្ដែងនៅជាធម្មទានគឺដល់អស់លោកអ្នកជាម្ចាស់ដើមទានប្រតិបត្តិដើមប៉ុនសាធុជនកល្យាណមិត្តគ្រប់គ្នាទាំងអស់សូមមេត្តាតាំងចិត្តត្រង់តាមស្ដាប់នៅព្រះធម៌ដែលប្រសពនឹងចា៎ឡើងសូមអរគុណញោមសូមមេត្តាស្ងប់ស្ងៀមបន្តិចណាចូលចូលសូមអនុមោទនាក៏ដោយនៅក្នុងក្រាបនេះហើយគួរនឹងជួយឲ្យហើយទៅសូមញាតិញោមរដ្ឋាសម្រាប់ធ្នាប់ក៏បានល្អដើម្បីទទួលយកនៅរស់គឺពធក៏ដោយសម្លេងខ្មាំឬខ្សោយអញ្ចឹងក៏យកសំស្ងាត់តិចក៏ដើម្បីជាការគោរពនៅពធក៏សំពុទ្ធគង់ខ្ពស់អញ្ចឹងគឺដោយនៅក្នុងថ្ងៃនេះគឺក្រុមគ្រួសាររបស់ខ្ញុំជាពិសេសគឺបាសិកាជាម៉ៅក៏ដែលបានមានរបស់សតធំឌីក៏ដែលបានទទួលនៅនិច្ចកម្មរណភាពគម្រប់ពុះ7ថ្ងៃអញ្ចឹងគឺនៅក្នុងโลกនេះគឺមិនមានបុគ្គលណាម្នាក់ដែលចង់ឲ្យក្រុមគ្រួសាររបស់យើងបាត់បង់នៅមនុស្សជាទីស្រឡាញ់ទេប៉ុន្តែវាជាសច្ចធម៌វាជាធម្មជាតិដែលមនុស្សគ្រប់គ្នាតែងតែមិនចង់ជួបឬក៏មិនចង់ប្រាថ្នាដែរហើយទីនេះសូមញោមពុទ្ធបរិស័ទទាំងអស់ទទួលយកនូវពធដែលជាអវាទដែលជាសច្ចធម៌របស់ព្រះសម្មាសម្ពុទ្ធជាធម្មជាតិពីព្រោះវាជាលោកធម៌សម្រាប់សពសត្វនៅក្នុងពិភពលោកនេះដែលមានការកើតហើយរលត់ហើយក៏រមែងកើតទោះត្រាតែយើងបាននៅព្រះនិព្វានក៏យើងនឹងលែងឃើញកើតលែងឃើញឈឺចាស់ស្លាប់ជាធម្មតាហើយដូចនេះជាធម្មតានៅក្នុងសភាពជាមនុស្សមិនថាសត្វគឺរមែងខ្លាចនៅសេចក្តីស្លាប់ក៏តែបើសិនជាបុគ្គលណាថាមិនខ្លាចស្លាប់អានឹងគឺយើងអត់ទាន់ជឿទេ
ដោយសារតែសេចក្តីស្លាប់មិនទាន់កើតមានចំពោះខ្លួនឯងគឺបុគ្គលនោះរមែងតែមិនខ្លាចសេចក្តីស្លាប់ហើយប៉ុន្តែនៅពេលដែលបុគ្គលនោះដល់នៅសេចក្តីក្រំគ្រាជារាព្យាធិវិបៀនទៅពេលនោះឯងគឺខ្លាចនៅសេចក្តីស្លាប់លើកលែងតែព្រះអរហន្តព្រះយោគីវិចរអ្នកបដិបត្តិធម៌អ្នកប្រព្រឹត្តធម៌ខ្ពង់ខ្ពស់គឺលោកអត់ខ្លាចទេសេចក្តីស្លាប់អ្វីដែលលោកខ្លាចគឺខ្លាចការកើតលោកខ្លាចការកើតជាងការស្លាប់ទៅទៀតដោយសារតែការកើតនេះរមែងធ្វើឲ្យយើងជួបទៅទុក្ខលំបាកជួបនៅបញ្ហាខ្វាយខ្វល់តាំងពីទូចរហូតមកដល់ពេលនេះណាតាំងពីទូចមកយើងបានជួបនៅបញ្ហាច្រើនយើងដោះស្រាយក៏មានវិធីក្នុងការដោះស្រាយច្រើនអញ្ចឹងហើយបានជាព្រះអរហន្តលោកអត់ខ្លាចតែសេចក្តីស្លាប់គឺលោកខ្លាចការកើតពីព្រោះការកើតនេះគឺអត់ស្រួលសម្រាប់មនុស្សយើងទេយើងសំបីតែពេលខ្លះដែលយើងជួបសុខដែលយើងជួបទុក្ខខ្លះជួបសុខខ្លះប៉ុន្តែបើយើងសង្កេតមើលទៅថាសេចក្តីទុក្ខហើយនិងសេចក្តីសុខមួយណាដែលយើងកើតច្រើនជាងប្រកបជាយើងសេចក្តីទុក្ខកើតច្រើនជាងហើយដូចនេះនៅពេលដែលយើងបានជួបនៅសេចក្តីសុខពេលនោះឯងវាគ្រាន់តែជាសេចក្តីសុខសន្មតទេមិនមែនជាសេចក្តីសុខពិតប្រាកដឡើយហើយដូចនេះគឺព្រះពុទ្ធលោកបានសម្ដែងនៅអបមាទិធម៌ដែលជាធម៌សម្រាប់ដាស់តឿនដល់ពុទ្ធបរិស័ទនឹងឯងឲ្យយើងនឹងឯងប្រុងប្រយ័ត្ននៅបាបបញ្ចវរិយដែលជាអំពើបាបញ៉ាំងនៅអកុសលឲ្យកើតជាពិសេសគឺយើងញ៉ាំងកុសលនោះឲ្យកើតទៅវិញអញ្ចឹងគឺមានតែបុណ្យមានតែកុសលនេះទេដែលយើងជាទីពឹងសម្រាប់បុគ្គលយើងម្នាក់នៅក្នុងការចិញ្ចឹមជីវិតពេលខ្លះយើងគិតទៅនៅក្នុងបច្ចុប្បន្នបុណ្យមិនធ្វើទានមិនឲ្យកុសលមិនបំពេញនឹងហើយគឺនៅពេលដែលយើងមិនបំពេញនៅក្នុងពេលបច្ចុប្បន្ននេះយើងតែងតែពេលខ្លះយើងមានកិច្ចការងារធ្វើល្អយើងបានសេចក្តីសុខហើយប៉ុន្តែនៅពេលដែលយើងអស់ជីវិតទៅយើងអត់ដឹងថាត្រូវទៅណាទេហើយដូចនេះទៅប្រពុតលោកមុននឹងថ្ងៃដែលព្រះអង្គចូលបរិទ្ធនៅពីត្រូវស្លាប់ហើយក៏ព្រះអង្គមានព្រះករុណាភិគុណដ៏ធំដើម្បីជាការដាស់តឿនដល់ពុទ្ធបរិស័ទថាការរស់នៅកុំឲ្យមាននៅសេចក្តីប្រមាទហើយដូចនេះសូមដោយសារមកយើងខ្លីមកសូមបញ្ចប់ឲ្យមុនបញ្ចប់សូមឲ្យយើងថាតាមស្មារតីអរគ្នាប៉ុណ្ណាសូមអនុមោទនាសូមនាំម៉ែដើរហើយលឺមកកុំនាំម៉ែដើរពេលម៉ែដើរមិនរួចកុំយករបស់ឆ្ងាញ់ជូនម៉ែពេលម៉ែលេងមិនរួចកុំអោបថើម៉ែពេលម៉ែលេងដឹងខ្លួនកុំថែម៉ែពេលម៉ែអស់វេលាកុំសុំទោសម៉ែពេលម៉ែលេងដឹងខ្លួនកុំអោបកុំយំរកម៉ែពេលម៉ែទៅបាត់នៅក្នុងបទពិចារណានេះគឺយើងអត់ពិចារណាថាទី1កុំនាំម៉ែដើរពេលដែលឪពុកម្ដាយយើងនៅរស់យើងត្រូវគុំគិតថាការងារយើងរវល់ពេកគឺមានពេលដំណេកយើងអាចជូនគាត់ដើរទីតាដើរនៅក្នុងទីនេះគឺសំដៅទៅដល់ការជូនគាត់ទៅវត្តក៏បំពេញនៅបុណ្យកុសលជាពិសេសគាត់ចង់ទៅកន្លែងណាយើងជូនទៅបំពេញនៅចិត្តគាត់ទី2កុំយករបស់ឆ្ងាញ់ជូនឪពុកម្ដាយនៅពេលដែលឪពុកម្ដាយលេងមិនរួចបានន័យថានៅពេលដែលឪពុកម្ដាយរបស់យើងគ្រប់គ្នាដល់នៅជារាព្យាធិមកបៀតបៀនហើយគាត់ឈឺហើយបើទោះបីជាអាហារឆ្ងាញ់ប៉ុណ្ណាចុះពីលើឋានទេវតាប៉ុណ្ណាក៏ដោយក៏នៅតែលេងមិនរួចដែរមែនទេអញ្ចឹងគឺនៅពេលដែលគាត់មានកម្លាំងមានកំហែងគាត់អាចទទួលបរិភោគបានយើងគួរតែប្រើប្រាស់ពេលវេលានោះដីលោកឲ្យគាត់ឲ្យបានច្រើនទី3គឺគុំអត់ថើបម៉ែពេលដែលម៉ែទៅបាត់បានថានៅពេលដែលឪពុកម្ដាយដូចយើងថ្ងៃនេះគឺបានសក់ធម្មតានៅពេលដែលគាត់អស់ជីវិតទៅយើងចង់អត់ថើបគាត់ក៏គាត់ស្ដាប់មិនឮដែរពីព្រោះគាត់អស់តិចហើយទី4គឺកុំថែឪពុកម្ដាយនៅពេលដែលគាត់អស់វេលានៅពេលដែលឪពុកម្ដាយនៅរស់យើងត្រូវមានពេលវេលាចំពោះគាត់ត្រូវមើលថែទំនុកតម្រង់ដោយបច្ច័យទាំងឡាយ4នៅពេលដែលគាត់ស្លាប់ទៅហើយដូចថ្ងៃនេះយើងមិនអាចមើលថែគាត់បានទៀតទេយើងមើលថែបានចំពោះតែបុគ្គលដែលគាត់នៅរស់នៅមានជីវិតព្រោះដោយសង្ខេបហើយទី5កុំសុំទោសម៉ែនៅពេលដែលគាត់ស្ដាប់មិនឮបុគ្គលដែលបាត់បង់ជីវិតទៅហើយទោះបីជាហៅគាត់ក្រោកឡើងសុំទោសគាត់ហៅគាត់សុំខមាទោសគាត់គ្រប់យ៉ាងពេលនោះក៏គាត់អស់តិចហើយក៏ស្ដាប់វិញឮហើយអញ្ចឹងនៅពេលដែលឪពុកម្ដាយនៅរស់យើងបានធ្វើខុសសម្ដីធំសម្ដីតូចយ៉ាងណាក៏យើងសុំទោសសុំអធិស្ឋានសុំខមាទោសពីគាត់កុំឲ្យយើងមានកម្មមានពីវេលាជាមួយគាត់ឪពុកម្ដាយគ្រប់រូបមិនដែរយកកម្មយកទោសយកពីកូនចៅគ្រប់រូបទេ
ប៉ុន្តែវាជាទូនាទីសម្ភារៈសូត្ររបស់បុត្រធីតាគ្រប់រូបទី6គឺកុំយំរកម៉ែពេលដែលម៉ែទៅបាត់ក៏អានឹងយើងកុំយំបងយើងកុំសោកស្ដាយតែកូនខ្លះមួយចំនួនតូចនៅពេលដែលពុកម្ដាយនៅរស់យើងអត់ខ្វល់ខ្វាយអត់ដែលខ្វល់ខ្វាយថែរក្សាទំនុកបំរុងគាត់យ៉ាងម៉េចទេប៉ុន្តែនៅពេលដែលគាត់ស្លាប់ទៅទើបយើងស្ដាយក្រោយថាកុំស្ដាយថាពេលវេលានេះវាអស់ហើយអញ្ចឹងសូមជាចុងក្រោយសូមផ្ដាំផ្ញើទៅដល់បុត្រធីតាគ្រប់រូបថានៅពេលដែលយើងមានអ្នកមានគុណហើយដែលពុទ្ធលោកសម្ដែងថាជាពុព្វាចារ្យជាអាហរណីជាព្រះរហន្តជាព្រះព្រំឪពុកម្ដាយនឹងឯងគឺថាជាការដ៏សមគួរក្នុងការគោរពបូជាមើលថែឪពុកម្ដាយគោរពឲ្យរំតូនគាត់ពីចិត្តទំនុករងដោយបច្ច័យទាំងឡាយ4កុំធ្វើប្រហែសមានពេលវេលាយើងត្រូវតែចាត់ចែងពេលមួយឲ្យបានល្អចំពោះគាត់ទៅអញ្ចឹងសូមអនុមោទនាจิตังปะเทตังโอมหะกะปะเมวะสมัยเจโตตัปเปโกเรนตสังกะปันโตปันนรสาวยะถามณิโชตรสาวยะยาสายัญจะเข้าเตเทนาตัญญาสังฆัมสุปเตเทนาติขรตังให้ตายาสุขันสาวปะกามเตตาเยติธรรมโมจะยังนิจสิโกเปตานโพเจจะปตาโอลาราเกลัญจะพิโกนมันโตปตันนังตุมเหปุญญังปัสตังอนาตกันติเตยังสตรีโนโชบานในประโยชน์บานในสตรีสอนโชจำรันนองพระพุทธศาสนาโชกมอยเดียรมเอาบานในสตรีสอบพร้อมแต่เย็ดทั้งหลายกรุบนี้บ้านในโลกเป็นตั้งแต่เมื่อตามกันสู้กันก็They have to go to the train. Yeka Baika Kasapatiya Yeka Punyateka Nanti Sandang Jidon Jika Ronak Taina Lomacak Jaikan Dunia Pang Sosok Sakan Sosok Sesam Doa Potom Teko Salakam Kata Tiang Teriyang Yeka Yena Yeka Yesa Yese Suketang Katang Yesa Satta Sanyina Mati Yasatta Sanyina Ratam Punya Palang Mai Hang Sapte Kirti Puan Kate Yetang Katang Sarvisang Kenang Punya Palang Maya Yeka Tanaya Non Tete Viaton Kwani Vietayam Sapte Lokam Yesatta Jiwanta Hetuka Menunyan Kuyanang Sapte Lakon Tung Kete Chúng ta sẽ bài online. Lâu bài nơi nó biết được bài và kênh luôn.
You don't have room. Don't have room. There's no Put room. on the side. ហូបច្រើនពេកអត់មានកន្លែងតុកទូ ទៅមួយណា តោះ ទៅឲ្យតកងឡានខ្ញុំគេញ៉ាប់ទៅយកគោទៅចាំ ចាំខ្ញុំយូរទៅបាទ អីហ៎ សាបាយសិន វាយអីវាយគេធ្វើនោះហើយច្រាច់ ចឹង បាទគេត្រៀមដល់គេថា អរគុណហើយគុណ នៅផ្សារវាយសិនទៅណាផ្សារវាយខ្ញុំហូបហើយមកណាខ្ញុំមកមួយមកពីរវាយខ្ញុំហូប អរគុណបាយ ថ្ងៃណាទៅមកមួយទៀត ខ្ញុំមកប្រហែលខែចាំមើលធ្វើរួចកិច្ចការនេះសិន តើគេចាប់មកទៀតហ៎ អត់ទេខ្ញុំទៅស្មានណាក៏បានប៉ុណ្ណាបាទការងារខ្ញុំចង់ទៅស្មានណាក៏បាន Oh, I don't know. Yeah, I Instagram. Trời. Không.
Vâng. Nè nào cào ấy. Okay, I can see some there. Yeah, it's just fine. Don't worry about it. I didn't know there were so many people back there. Đi tao ấy. Nó là y tao ấy. Đi con trán đi nè. Acting bad. Keep an eye on Đi con trán đi. Okay. Yeah, come on. Okay. Sok. Chồng. Hay là tao với mau bình. No, bắt mình chơi. Vai chân. Chơi mom. Ừ, mồm. Bắt mình chơi mom. It's gonna be a monk right there, and him, and the last, the youngest brother right there. The Chinese version and the it's just like the day and the year too. The boys still here, so they're gonna help me fold too. Yeah.